Yo hello ជំរាបសួរអ្នកនាងខ្ញុំ SR ចឹងថ្ងៃនេះដែរគឺខ្ញុំមកទៅការលេងនៅបន្ត episode អឺសវណ្ណរបស់យើងបន្តទៀតអ្នកនាងគឺ episode ទី7ណាអ្នកនាងបាទចឹងគឺការពីខ្ញុំអត់បាន record ទេអ្នកនាងគឺនេះគឺបាទខ្ញុំបានសង់លបងអ្នកនាងបាទគឺ spawner គឺខ្ញុំសង់ហើយអីគឺអានេះគឺខ្ញុំសង់លបងហើយ spear នេះគឺ spear នៅក្នុងដៃខ្ញុំខាងឆ្វេងនេះគឺខ្ញុំបានក្រាស់វាហើយ enchant វាឡើង3ដងនេះនេះត្រង់បាន enchant line ហ្នឹងណាគ្នាបាទនេះនេះនេះចាំមើលខ្ញុំចាក់មើលនេះគ្នាបាទនេះចាំមើលចាំមើលនេះនេះអើយចាក់ដូចឈួតចឹងនេះនេះនេះអើយមើលចាក់នេះគ្នាគឺចាក់បានដូចគេទេណានេះបាទអញ្ចឹងយើងអស់ hunger លឿនខ្លាំងតែនេះនេះបើយើងប្រើ spear ហ្នឹងណានេះOK អញ្ចឹងយើងទៅការសាក test spear ឲ្យអ្នកគ្នាមើលមួយសិនបាទអញ្ចឹងយើងទៅការទៅលើភ្នំនោះមួយអ្នកនេះបាទ OK OK អញ្ចឹងយើងការឡើងលើភ្នំនេះមួយសិនហើយយើងចាក់ដាក់ spear ទៅមុខឲ្យអ្នកនេះមើលមួយបាទ OK អញ្ចឹងការទៅតម្រង់ទៅ let's go let's go let's go អើយបាទពីរតង់នេះនេះបាទគឺអន់ខ្លាំងមែនតើបាទអើយគឺចប់តែម្ដង OK អ្នកនេះអញ្ចឹងខ្ញុំទៅការចង់សង់បន្ទប់ storage មួយអានេះគឺទុកនៅក្នុងផ្ទះនេះគឺវាឆ្អៀតខ្លាំងមែនតើមើលនេះនេះបាទអ្នកនេះមើលបានគឺវាឆ្អៀតខ្លាំងមែនតើអញ្ចឹងមិញគឺខ្ញុំបាន enchant pickaxe មួយទៀតគឺវាបាន fortune ហើយ efficiency unbreaking អញ្ចឹងទៅអ្នកនេះOK អញ្ចឹងយើងទៅការជីកថ្មនេះទាំងអស់គ្នាទៅអ្នកនេះបាទ let's go OK អញ្ចឹងប៉ុណ្ណឹងគឺថាវារៀងអែមហើយណានេះបាទគឺធម្មតាហ្នឹងណានេះគឺប៉ុណ្ណឹងវារៀងអាចដាក់ឲ្យបានបានមកគូសមដែរណានេះOK អញ្ចឹងអាឆេះនេះគឺយើងដូចជាកាប់ចោលកាប់យកទៅដាក់នោះសិនណានេះបាទ OK អញ្ចឹងយើងធ្វើការដាក់ឆេះទាំងអស់គ្នានេះគ្នាបាទ OK អញ្ចឹងនេះឆេះយើងគឺក្រាស់បានប្រហែលដែរនេះអ្នកនេះអញ្ចឹងយើងធ្វើការដាក់មកបាទ OK ធ្វើការត្រៀមវាពីលើមកអ្នកនេះបាទអញ្ចឹងដាក់ OK ខុសបាត់ហើយកាប់វាចោលសិនមកអ្នកនេះអញ្ចឹងកាប់ចោលមក OK អញ្ចឹងដាក់ចែកអ្នកនេះបាទ OK អញ្ចឹងដាក់ចឹងមកដាក់ចឹងមក OK ដាក់ចឹងដាក់ជាមួយទៀតនេះមួយទៀត OK អញ្ចឹងយើងអឺដាក់ពីមុខមួយទៀតដឹងអ្នកគ្នាបាទ OK ដាក់មួយទៀតបណ្ដោយអ្នកគ្នានេះដាក់ទៅមួយទៀតបណ្ដោយ OK អញ្ចឹងការត្រៀមវាទៀតមកអ្នកគ្នាបាទ OK ត្រៀមទៅនេះដូចគ្នាទៅនេះដូចគ្នាទៅនេះទៅនេះទៅនេះដូចគ្នាទៅនេះមួយទៀតមក OK ហើយទៅជីច្រឡំដាក់ទៅនោះហ្នឹងអ្នកគ្នាអើយអើយរោករាក់ឡើងតែអ្នកគ្នាបាទ OK OK អញ្ចឹងយើងទៅការបិទឈើប្រហើយមកអ្នកគ្នាបាទនេះគឺថាហើយតែម្ដងអ្នកគ្នាចុយនេះខ្វះឈើមួយចឹងកាប់ពីលើនេះមក OK អញ្ចឹងយើងកាដាក់មកនេះគឺហើយអញ្ចឹងយើងតែរួចជាការស្រេចអ្នកគ្នាបាទ OK storage យើងប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយអ្នកគ្នាបាទអញ្ចឹងយើងការឡើងទៅលើ plate មកអ្នកគ្នាយប់នៅទេបាទយើងម៉ាញនឹងយូរដែរនេះគឺយប់ហើយអ្នកគ្នាជាងការដេកទាំងអស់គ្នាមកអ្នកគ្នាបាទនេះចាំចាំព្រឹកចាំយើងទៅទៀតអ្នកគ្នាបាទ OK ចាំយើងធ្វើអីទៀតចាំខ្ញុំនេះយើងទៅការអើយចឹងយើងទៅការតំម៉ាញទាំងអស់គ្នាមកអ្នកគ្នា OK ចឹងយើងទៅការរៀបចំឲ្យបានយើងស្រួលបួលហើយចាំយើងតំម៉ាញបាទ OK ចឹងនេះឈើអីយើងយកមកទុកខ្លះមកនេះខ្លាចខ្វះតាមផ្លូវអញ្ចឹងណាអ្នកនេះយើងធ្វើបន្ទប់ storage យើងគឺហើយហ្នឹងនេះមកគឺយូរដែរហ្នឹងខ្ញុំកាត់កាត់ឥឡូវគឺវាបានហើយហើយចឹងយើងទៅចោះតំម៉ាញតែម្ដងទៅអ្នកនេះ OK ចឹងត let's go ដឹងមិនមកទេអ្នកនេះដឹងងាប់ដឹងរស់ទេអ្នកខ្ញុំម៉ាញនេះលើកនេះហើយចឹងចឹងគឺថាអស់ដែកអ្នកនេះបាទខ្ញុំចង់យកដែកហ្នឹងទៅក្រាស់ធ្វើ hopper អ្នកនេះអាហ្នឹងដូចគេហៅថា hopper ដាក់អាកន្លែង zombie spawn ណាអ្នកនេះបាទអាកន្លែងយើងម៉ាក់អេយើង build ហ្នឹងអ្នកនេះចឹងកាប់អានេះចោលមកនេះហើយចុចកូន zombie យ៉ាកូន zombie villager មកដល់នេះកាប់មកកាប់មកអ្នកនេះបាទ OK កាប់មក OK ចេញការទៅរកអាប្រហោងកន្លែងយើងនោះវិញអ្នកនេះចុច zombie មកទៀតនេះមកឆុតផងអ្នកនេះបាទនេះកាប់វាមក OK ចឹងយើងទៅការនេះប្រហោងយើងគឺចាំបានថានៅកន្លែងនេះអ្នកនេះនេះចឹងយើងទៅការដាក់ទឹកពហិវាចោះទៅក្រោមតែម្ដងអ្នកនេះបាទ OK តើយើងការចោះទៅអីចោះទៅអីអ្នកនេះបាទតោះតោះតោះនេះគឺថាដល់ហើយនេះបាទដល់ហើយដល់ហើយដល់ហើយចឹងយើងត្រូវការខ្វះដែកជាច្រើនអ្នកនេះបាទគឺយើងត្រូវការដែកហើយនឹង diamond ខ្លះខ្លះគឺយើងយកមកទុកទៅការប្រើប្រាស់ជាចាំបាច់ខ្លាំងតែអ្នកនេះចឹងយើងត្រូវការនេះmine lapis គេនេះតិចមកអ្នកនេះបាទ OK ចឹង lapis គេនេះយើងកុំឲ្យខកខានយើងត្រូវការបៀលអេច្រឡំគឺកាប់វាមកអ្នកនេះចឹងការសង់ប្លុកយើងទៅmine វាទាំងអស់គ្នាចាំមើល pickaxe មាន fortune នេះនេះគឺmine ម្ដង OK គឺបានច្រើនខ្លាំងតែអ្នកនេះមើលជួយមកអើគឺបានច្រើនខ្លាំងតែកៅក្រោះខ្ញុំគឺចិត្តបាក់នេះនេះគឺចឹងកម្រងខ្ញុំថ្ងៃហ្នឹងគឺខ្ញុំចង់មក mine រក diamond បន្ថែមដើម្បីក្រាស់កៅ diamond មួយ set ណាអ្នកនេះបាទចឹងបាទបានមួយ set ទេគឺខ្ញុំមកទៅវិញទេអ្នកនេះ OK ចឹងការចោះមករក diamond នៅក្រោមនេះមកនេះចឹងយើងទៅការបន្តដំណើរយើងទៅរក diamond ទាំងអស់គ្នា OK ចឹងទៅការដើរទៅតែម្ដងទៅអ្នកនេះបាទចឹងយើងទៅការនេះដែកទេអ្នកនេះចឹងយ៉ា creeper កាប់វាមួយមក OK កាប់វាមួយទៀតមកសំពីនេះមកទៅអីកាប់ឲ្យមួយកាប់ឲ្យមួយទៀត OK ចឹងទៅការរើស level វាហើយចេះសើសំពីចឹងអ្នកនេះបាទ OK កាប់វាមកនេះមកមកកាប់មកមកពីកាប់ពីរនេះកាប់ឲ្យងាប់ទាំងអស់នេះ OK កាប់ឲ្យមួយទៀត OK ចឹងការ mine ដែកយើងបានតែម្ដងនេះនេះបាទចឹងយើងរើស level វាមកនេះគេកែ mine មកនេះចឹងយើងបានដែកគួសមបានណាពីឯងមាន fortune 3 OK ចឹងអានេះlapis មកមើល mine ម្ដងហើយនេះនេះចឹងគឺថាបានច្រើនខ្លាំងតែអូអូ diamond នេះនេះអើយគឺកប់សេរីតែម្ដងនេះនេះមក OK ចឹងការមកភ្លាមគឺជួប diamond ភ្លាមបាទចឹងវាអែមដល់ហ្នឹងចំអូ mine ម្ដងបាន3នេះនេះបាទជួយមកអើយអែមតែម្ដងនេះនេះ fortune 3ចឹងការ mine នេះមក OK ចឹងយើងត្រូវការដើររកទៀតនេះនេះយើងត្រូវការកំបោះបងចោលអីយើងត្រូវការដើរអូនេះដែកយើងត្រូវការមកដែកមកនេះនេះចឹងយើងដើររកស្វែងរកទៀតនេះនេះនេះគឺដែកទៀតចឹងយើង no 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 អ្នកគ្នានោះគឺខ្ញុំឃើញ diamond មួយក្របទៀតឯនេះនេះអើយគឺថាខ្ញុំមួយថ្ងៃគឺតែ mine បានអាមួយក្របនោះមិញហ្នឹងអ្នកនេះចឹងយើងត្រូវការ build ទៅយក diamond យើងតែម្ដងទៅអ្នកនេះបាទ OK ចឹងនៅលើនេះយើងត្រូវការ build ទៅតែម្ដងចឹងមួយថ្ងៃយើងទៅឃើញបាន2ដុំហ្នឹងទេអ្នកនេះសង្ឃឹមតែពេលបានច្រើនចុះខ្ញុំដើររកមួយថ្ងៃហ្នឹងអើយគឺហត់តែម្ដងអ្នកនេះបាទ OK ចឹងការ mine មកនេះចឹងបាទ3តែនេះនេះអើយមកមួយថ្ងៃគឺបានតែ6ដុំហ្នឹងទេអ្នកនេះគឺបាន6គ្រាប់ហ្នឹងទេអើយគឺអស់សង្ឃឹមខ្លាំងមែនទែនអ្នកនេះនឹងបានកៅដែលមិនមួយ set អត់ទេចឹងអើយចប់ដល់អ្នកនេះអឺ let's go let's go OK នេះ oh shit diamond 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 អ្នកនេះ diamond OK oh shit គឺអែមខ្លាំងមែនតើអ្នកនេះ OK អូអូប៉ណ្ណេះបាន3ដុំនេះនេះបានគឺបាន40ហើយ OK ចឹងតែតែម្ដងនេះនេះមកអូអូយូរខ្លាំងតែអ្នកនេះគឺខ្ញុំលេងយូរហើយអ្នកនេះវីដេអូនេះគឺខ្ញុំកាត់ច្រើនខ្លាំងមែនតើអ្នកនេះបាទគឺខ្ញុំរដាក់បានដើររក diamond គឺក្នុងពេញមួយខែវនេះគឺខ្ញុំដើររកចង់អស់ហើយអ្នកនេះបាទគឺរកគ្មានឃើញទេបាទខែវនេះគឺវាធំណាស់តែវាគ្មានដូចគ្មាន diamond សោះអ្នកនេះមើលគឺវាមានតិចតួចហ្នឹងអ្នកនេះមើល OK ចឹងមើលបាននេះអូនេះ diamond មួយទៀតអស់ហើយចឹងកា mine មកបាទនេះគឺបាន2ដុំទេតាបងនេះមកទៀតញ៉ៃញ៉ៃចុយមកអើយកាប់ឯងទៀតឯងមកម៉ានកាប់ឯងប៉ុណ្ណឹងនេះចឹង creeper នេះដាក់ឯងទៀត OK ចឹង skeleton នោះទៀតនេះគ្នា OK OK កាប់វាទៀតមកនេះនេះកាប់ឯងកាប់ឯងមកកា កាប់មួយទៀត okay creeper នេះ creeper អូ shit ចាក់ស្នាងបាំង shield តននេះបាទអញ្ចឹង okay ចឹងយើងធ្វើការដើររកស្វែងរក diamond យើងបន្តទៀតអ្នកនេះបាទ okay អញ្ចឹងខែនេះគឺខ្ញុំដើររកនឹងឆ្អែតឆ្អន់ហើយអ្នកនេះមើលដូចគ្មានឃើញសោះគឺឥឡូវគឺម៉ោង9:50អ្នកនេះ okay ចឹងយើងធ្វើការដើររក diamond បន្តទៀតអ្នកនេះបាទខ្ញុំលេងតាំងពីម៉ោង7ឥឡូវគឺម៉ោង9ហើយអ្នកនេះ okay អឺអឺប៊ីនេះប៊ីប៊ីប៊ីអើយមិញប៊ីងាប់អ្នកនេះបាទ okay ចឹងការដើររកបន្តទៀតមកបាទ okay ចឹងគឺអត់ងាយជួបទេគឺជួបតែដែកហ្នឹងនេះនេះបាទមើលដែកខ្ញុំបានចិត្តមួយ stack ពីរ stack ឡើយនេះនេះ okay នោះដែកទៀតគឺយើងបាច់ម៉ាញទេចឹងយើងថាដើររក diamond យើងបន្តទៀតចឹងគឺថាអូយញ៉ាំនេះអូយយូរខ្លាំងមែនតើខ្ញុំមិនដឹងយូរហ่ะយូរហ่ะយូរហ่ะខែនេះគឺយូរខ្លាំងមែនតើ okay ណានេះអញ្ចឹងខ្ញុំសម្រេចចិត្តថាខ្ញុំឡើងទៅលើវិញនេះនេះបាទ okay ចឹងជីកទៅនឹងតែម្ដងទៅ okay ចឹងយើងជួបទឹកទៀតហើយអើយអើយជួបតែទឹកចឹងនេះនេះបាទចឹងការហាលទៅរកកន្លែងមានកន្លែងនេះមកនេះនេះចឹងយើងទៅខាតម៉ាញ់ទៅទាំងអស់គ្នាទៅនេះនេះតោះ let's go ហើយអ្នកនេះបាទចឹងទីបំផុតយើងទៅការមកបានឡើងលើកោះហើយអ្នកនេះនេះគឺកោះយើងផ្ទះយើងទាំងនៅណាទេអ្នកនេះបាទ okay ចឹងតែខ្ញុំចាំកតណេតដែរចឹងអត់អីទេយើងកំភៃខ្លាចបាត់ផ្ទះហើយអ្នកនេះបាទ okay ចឹងទៅការដូចនៅចិត្តផ្ទះយើងដែរហ្នឹងអ្នកនេះយើងដើរតាមផ្លូវទៅដល់ហើយ okay ចឹងនេះគឺយើងទៅការដើរបន្តដំណើរយើងទៅបន្តមុខទៀតបាទ okay ចឹងទៅតែម្ដងទៅ ហើយតអ្នកនេះមកអញ្ចឹងយើងទៅការនោះឃើញ spawn យើងអឺគេហៅ spawn ដែរនេះនេះខ្ញុំមិនដឹងដែរខ្ញុំចេះហៅអញ្ចឹងទៅខ្ញុំហៅ spawn ទៅនេះនេះ okay អញ្ចឹងការកាប់កោនេះយកស្បែកមកនេះនេះបាទ okay នេះស្បែកវាគឺនៅក្រោមនេះយើងការចោះមករើសមក okay អញ្ចឹងនេះគឺយើងយកស្បែកកមក okay អាវ៉ាន់យើងគឺណែនខ្លួននេះនេះបាទ okay អញ្ចឹងមកដល់ផ្ទះហើយយើងស្រួលហើយណានេះអញ្ចឹងការយកអាវ៉ាន់យើងទៅតុកទាំងអស់គ្នាមក okay អញ្ចឹងអឺ okay តើបិទអានេះវិញអើយស្អប់អានេះខ្លាំងតែអ្នកនេះមើលចប់តាហ្នឹងទេអើយប៉ែមែនអានេះហ่าតោះយើងទៅទៅជិតដល់ផ្ទះយើងហើយនេះតោះ okay okay តោះ let's go let's go let's go យើងទៅការទៅកន្លែងផ្ទះយើងវិញ let's go អើយអានេះទៀតហ៎ស្អប់អាពណ៌នេះមែនអានេះ okay តោះ let's go យើងចិត្តដល់ហើយចិត្តចូលលបងមួយទៀតដល់ផ្ទះយើងនេះដល់ហើយចេះហត់ផុតនេះហក់មកនេះនេះបាទ okay តោះ1 1 2 3តោះ okay តោះយើងដល់ផ្ទះហើយ okay វាស្លាស់ខ្លួនហើយណាបាទបានទុកឲ្យបានហើយតោះយើងតែការយកឲ្យបានយើងយកទៅទុកទាំងអស់គ្នា okay តោះ let's go okay យើងធ្វើការទុកឲ្យបានទាំងអស់គ្នាមក okay យើងទុកឲ្យបានហើយ okay ចឹងបានឆ្លាស់ខ្លួននេះនេះយើងដកតែអវ៉ាន់យើងចេញមកនេះនេះមក okay ចឹងខ្ញុំបាន enchant ទៅ enchant ព្រួញមួយសិននេះនេះមក okay មុននឹងយើងបញ្ចប់វីដេអូគឺយើង enchant ព្រួញមួយសិន okay បានស្អីគេ flame okay ប៉ុណ្ណឹងក្អែមនេះនេះមិនចាំបាច់ហត់ដុតសាច់ទេចឹងនេះគឺផ្លាប់គឺងាប់តែម្ដង okay នេះនេះគឺបានសាច់ឆ្អិនតែម្ដងនេះនេះយើងមិនបាច់ហត់ដុតទេចឹងវីដេអូយើងថ្ងៃហ្នឹងក៏មកដល់ទីបញ្ចប់ដែរអ្នកនេះគឺខ្ញុំលេងយូរខ្លាំងមែនតើចឹងអ្នកនេះ bye bye អ្នកនេះចាំជួបគ្នានៅវីដេអូក្រោយ bye bye.